ដោយទៅក <Sessi> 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 ្នុងឆ <altre> ្នាំ2022ដែរកម្ពុជាបានបន្តស្ថិតនៅចំណាត់ថ្នាក់ទី3ឬបញ្ជីក្រហមនៅក្នុងប័ណ្ណលម្អើជួយដោះមនុស្សជាសកលនេះតាមរបាយការណ៍របស់ក្រសួងការបរិទិអាមេរិកនៅថ្ងៃសប្តាហ៍ការឲ្យចំណាត់ថ្នាក់ទី3នៅក្នុងរបាយការណ៍ជាសកលរបស់អាមេរិកបែបនេះបានបង្ហាញថាកម្ពុជាបានស្ថិតនៅលំដាប់បញ្ជីក្រហម2ឆ្នាំជាប់គ្នាផ្ទួនផ្ទួនដែលមិនបានទប់ស្កាត់ប័ណ្ណលម្អើជួយដោះមនុស្សឬគល់ដែលចំណាត់ថ្នាក់កម្ពុជានៅតែស្ថិតនៅលំដាប់ទី3បែបនេះគឺដោយសារតែបញ្ហាអំពើពុករលួយនិងការប ប្រព័ន្ធនឹងមន្ត្រីរដ្ឋាភិបាលនៅក្នុងដំណើរការអុក្រិតកម្មនានាដែលបានចាក់ឫសយ៉ាងជ្រៅនឹងធ្វើឲ្យប៉ះពាល់នៅក្នុងដំណើរការនៃការបង្កើតច្បាប់មួយចំនួនក្រោមហេតុផលនយោបាយក៏ដូចជាការប៉ះពាល់ដល់ការអនុវត្តច្បាប់ជាដើមតាមរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកមានអុក្រិតកម្មជាច្រើនដែលរដ្ឋាភិបាលកម្ពុជាពុំបានប្រឹងប្រែងដោះស្រាយដែលរួមមានការជួញដូរមនុស្សនៅក្នុងប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធបច្ចេកវិទ្យាក្នុងវិស័យកសិកម្មនិងអាជីវកម្មលំអិតຕົວយ៉ាងណារបាយការណ៍របស់ក្រសួងការបរទេសអាមេរិក បានទទួលស្គាល់ខ្លះដែរពីចំណាត់ការរបស់រដ្ឋធម្មបាកម្ពុជាដែលបានធ្វើអង្កេតនិងកាត់ទោសអ្នកជួញដូរកម្មតាច្រើនតាមរយៈការបង្កើតក្រុមការងារពិសេសដោះស្រាយបញ្ហានេះកាលពីឆ្នាំកន្លងទៅជាការសាសតដែលធ្វើឡើងនៅក្រីដែររដ្ឋធម្មបាកម្ពុជាបានបើកនៅយុទ្ធនាការបង្ក្រាបបទល្មើសជួញដូរមនុស្សតាមទីតាំងកំសាន្តក្នុងខេត្តជ கோ ដាច់តួយ៉ាងដូចជាខេត្តព្រះសីហនុការបើកយុទ្ធនាការកាលពីឆ្នាំ2022នោះគឺដោយសារតែក្រសួងការបរទេសអាមេរិកបានវាយតម្លៃនិងឲ្យចំណាត់ឋានៈកម្ពុជាស្ថិតក្នុង ក្នុងលំដាប់ទី3ដែលជាប្រទេសមិនបានទុបស្កាត់ប័ណ្ណល្មើសជួយដំមនុស្សនឹងធ្វើឲ្យប័ណ្ណល្មើសជាក្រណាត់អន្តរជាតិនេះមានការកើនឡើងលោកស្រីជូប៊ុនអេងអនុប្រធានអាចិនត្រៃនៃគណៈកម្មាធិការជាតិប្រយុទ្ធប្រជាងអង្គជួយដំមនុស្សបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាសមមិនបញ្ចេញប្រតិកម្មអ្វីទាំងអស់ចំពោះការវាយតម្លាយរបស់អាមេរិកដែលបន្តឲ្យចំណាត់ឋានៈកម្ពុជានៅលំដាប់ដ៏អាក្រក់បែបនេះផ្ទុយមកវិញជាទស្សនៈបន្តខ្លួនអនុប្រធានអាចិនត្រៃនៃគណៈកម្មាធិការជាតិប្រយុទ្ធប្រជាងអង្គជួយដ អន្តរជាតិនិងការវិមានសាកសម្មតតៃសោះចម្ពោះកម្ពុជាដែលបន្តទទួលបានចំណាត់ថ្នាក់ diamond ល្អបែបនេះមិនសាកសម្មដោយសារតែឆ្នាំ2022កន្លងទៅអាញាធិបតេយ្យកម្ពុជាបានព្យាយាមជួយជន់រងគ្រោះបានរាប់ពាន់អ្នកនិងបង្ក្រាបទីតាំងជួយដោមនុស្សជាច្រើនតាមរយៈការបោកយុទ្ធនាការបង្ក្រាបការជួយដោមនុស្សនោះនេះបាទតាមលោកស្រីជូប៊ុនអេងតាមលោកស្រីជូប៊ុនអេងកម្ពុជាគួរតែទទួលបានការសរសើរចំពោះការប្រឹងប្រែងរបស់ខ្លួននិងចំណាត់ថ្នាក់ល្អជាងឆ្នាំមុនលោកស្រីជូប៊ុនអេងថារបាយការណ៍ប្រចាំ ឆ្នាំ2023គឺអាមេរិកចង់តែបង្ហាញពីភាពអវិជ្ជមានរបស់កម្ពុជាហើយបដិផ្នែកម្ខាងនិងបដិផ្នែកម្ខាងសរសេររបាយការណ៍